ហាយ៉ាស្វាអីមកដេកស្ដុកស្ដឹងនៅទីនឹងអូប្រហែលជាមានជំងឺត្រូវការការព្យាបាលហើយអានេះខ្ញុំនៅទីណាហ្នឹងដូចជាផ្ទះមនុស្សមិញដឹងទេឥឡូវនេះខ្ញុំគ្មានកន្លែងជ្រកកោនទេតើអាចទេខ្ញុំសុំអ្នកស្នាក់នៅទីនេះមួយរយៈឯងឃើញនារីរូបស្រស់ម្នាក់នោះទេខ្ញុំលួចស្រឡាញ់នាងមកយូរហើយយ៉ៃស្រីស្អាតយ៉ាងហ្នឹងអញ្ចឹងតើបានជាម្នាក់នេះស្រឡាញ់ណាស់បើយើងបានគៀកកាយវិញណាមិនដឹងល្អយ៉ាងណាទេមានការអ្វីមិនល្អឲ្យយើងជួយទៀតហើយហ៎ទៅបរយើងខ្ញុំចង់ឲ្យលោកគ្រូជួយខ្ញុំបន្តិចជួយឲ្យខ្ញុំបានក្លាយជាមនុស្សមានឋានៈហើយអាចយកនារីនោះជាប្រពន្ធឲ្យបានយ៉ៃអាសម្លាញ់ខ្ញុំតាវានេះមកកាត់ផ្លូវខ្ញុំទាល់តែបានបើឯងនៅមានជីវិតយើងមិនរីកចម្រើនទៅណាទេរឿងសត្វស្វារមិលគុណកាលពីព្រេងនេះមានបុរសម្នាក់ដើរកាត់ព្រៃបានឃើញស្វាកំសត់មួយក្បាលកំពុងមានរបួសហាយ៉ាស្វាឯងមកដេកស្ដុកស្ដឹងនៅទីនឹងអូប្រហែលជាមានជំងឺត្រូវការការព្យាបាលហើយសុធាបាននាំយកស្វានោះទៅផ្ទះរបស់ខ្លួនដើម្បីព្យាបាលអានេះខ្ញុំនៅទីណាហ្នឹងដូចជាផ្ទះមនុស្សមិញដឹងទេអេដឹងខ្លួនហើយហ៎មកផឹកថ្នាំបង្ហើយទៅខ្ញុំរំងាស់ថ្នាំនេះយ៉ាងយូរសម្រាប់ឯងណាអេឈប់សិនហើយនេះលបងឯងជាអ្នកជួយជីវិតយើងមែនទេត្រូវហើយខ្ញុំឃើញស្វាឯងដេកស្ដុកស្ដឹងនៅក្នុងព្រៃក៏យកមកព្យាបាលទៅហើយនេះផ្ទះសំបញ្ប៉ពួកណីណាហេតុអីបានមកសន្លប់ម្នាក់ឯងក្នុងព្រៃអញ្ចឹងអង្គឺខ្ញុំត្រូវមិត្តសំឡាញ់ដែលជាស្វាដូចគ្នានឹងក្បត់ប្រហែលជាពេលនេះខ្ញុំត្រឡប់ទៅជុលតំបន់ខ្ញុំលែងបានហើយព្រោះមិត្តគ្រប់គ្នានឹងស្អប់ខ្ញុំតាមការញុះញង់របស់សំឡាញ់ម្នាក់នោះជាក់ជាមិនខានទេធ្វើម៉េចទៅខ្ញុំតាមពិតទៅស្វានេះមិនធម្មតាទេកាលដែលមកដេកស្ដុកស្ដឹងក្នុងព្រៃតែឯងបែបនេះព្រោះទើបតែមកពីបង្ករឿងក្នុងតំបន់ស្វាខ្លួនឯងត្រូវគេបណ្ដេញចេញពីតំបន់ព្រោះស្វានេះទុកនៅនាំតែបញ្ហាឥតឈប់ឈរហើយអីក៏ចិត្តខ្មៅដុំម្លឹងជាសម្លាញ់នឹងគ្នាមិនសមណាធ្វើរឿងបែបនេះសោះខ្ញុំអាណិតស្វាឯងណាឥឡូវនេះខ្ញុំគ្មានកន្លែងជ្រកកោនទេតើអាចទេខ្ញុំសុំអ្នកស្នាក់នៅទីនេះមួយរយៈទោះខ្ញុំជាសត្វពិតមែនតែខ្ញុំក៏អាចធ្វើការងារបានខ្លះដែរបើអ្នកមិនប្រកាន់ទេយកខ្ញុំធ្វើជាអ្នកបម្រើអ្នកឯងទៅគុំដល់ឋានៈធ្វើអ្នកបម្រើអីខ្ញុំគ្មានឋានៈអីនោះទេខ្ញុំជាបរោះកំព្រាគ្មានឪពុកម្ដាយហើយគ្មានប្រពន្ធអីនោះទេឥឡូវបែបនេះចុះជ្រុលជាវាសនាយើងដូចគ្នាយើងមកធ្វើជាសម្លាញ់នឹងគ្នាចុះអ្នកគិតយ៉ាងម៉េចដែរអឺមានអីល្អណាស់ខ្ញុំសប្បាយចិត្តណាស់ដែលអ្នកឯងព្រមឲ្យខ្ញុំធ្វើជាសម្លាញ់ចាំពីពេលនេះទៅបើអ្នកមានអ្វីឲ្យយើងជួយក៏និយាយមកចុះយើងព្រមជួយគ្រប់យ៉ាងតែម្ដងល្អល្អណាស់លុះកន្លងផុតទៅជាច្រើនថ្ងៃអេតើមិត្តអញទៅព្រៃទៀតហើយហ៎លើកនេះ
ឲ្យយើងទៅផងចុះក្រែងអាចជួយអ្វីបានខ្លះយើងនៅតែផ្ទះដូចជាធុញដល់ហើយម្យ៉ាងយើងក៏លែងឈឺអីទៀតហើយដែរអញ្ចឹងឡើងជីកកយើងមកទៅព្រៃរកឈើទាំងអស់គ្នាដើរកាត់តាមភូមិសុធាក៏បានឈប់ពីមុខផ្ទះនារីម្នាក់ហើយក៏ញញឹមញញែមឈប់ធ្វើអីសម្លាញ់ឯងឃើញនារីរូបស្រស់ម្នាក់នោះទេខ្ញុំលួចស្រឡាញ់នាងមកយូរហើយតែមិនហ៊ានសូមបីតាហាស្ដីជាមួយនឹងនាងស្វានោះក្រឡេកទៅឃើញហើយក៏និយាយក្នុងចិត្តយាយស្រីស្អាតយ៉ាងហ្នឹងអញ្ចឹងតាបានជាម្នាក់នេះស្រឡាញ់ណាស់បើយើងបានគៀកកាយវិញណាមិនដឹងល្អយ៉ាងណាទេតែយើងជាសត្វហ្នឹងទោះក្លាហានយ៉ាងណាក៏មិនអត់ប្រយោជន៍ដែរណែសម្លាញ់ស្វាភ្លឹកដល់ណាហើយហ្នឹងយើងនិយាយជាមួយមិនក៏មិនតបអូអូអូគ្មានទេគ្មានអីទេស្អាតមែនតើតែហេតុអីមិនហ៊ានសារភាពនាងមើលទៅក៏មិនជាមនុស្សប្រកាន់ខ្លួនប្រកាន់សម្ដីអីដែរនាងជាកូនស្រីបណ្ដូលចិត្តរបស់មីងមេភូមិខ្វះអីបរោះដែលចង់បាននាងមានទាំងឋានៈយសស័ក្តិមកដង្ហែចំណែកខ្ញុំគ្មានស្អីសូម្បីបន្តិចទោះជាសារភាពទៅក៏គ្មានន័យមីងមេភូមិឯណាទៅព្រមលើកកូនស្រីគាត់ឲ្យមកខ្ញុំនោះអឺមែនតើណាហើយចុះសម្លាញ់ឆាប់បន្តដំណើរទៅទៀតកុំឲ្យត្រឡប់មកវិញយប់អារឿងនេះចាំគិតពេលក្រោយទៅដើរទៅក្នុងព្រៃបណ្ដើរនាយស្វានេះគិតក្នុងចិត្តបណ្ដើរអូអញឲ្យអញហើយធ្វើម៉េចបាននាងស្រីស្អាតនោះមកធ្វើជាប្រពន្ធទៅបើយើងជាមនុស្សវិញណាមិនទុកឲ្យនាងទំនេរដល់ថ្ងៃនេះទេស្រាប់តែនៅសុកសុកមានគំនិតមិនល្អមួយបានផុសចេញពីខួរក្បាលរបស់គេអេហើយចុះបើយើងធ្វើឲ្យឪពុកគេឋិតក្រោមអំណាចនឹងការគ្រប់គ្រងរបស់យើងកុំថាឡើយកូនស្រីសូម្បីសម្បត្តិគេក៏មិនសល់ដែរហេនិយាយអីនឹងសម្លាញ់ឮខ្សឹបខ្សឹបស្ដាប់មិនឮទេនិយាយម្ដងទៀតទៅមើលអូគ្មានអីទេយើងថាកន្លែងរកឈើឯងអីក៏ឆ្ងាយម្ល៉េះនៅមិនទាន់ដល់ទៀតអូដល់ហើយដល់ហើយយូរបន្តិចក៏រអ៊ូដែរឃើញទេយើងឲ្យនៅផ្ទះទៅល្អបាត់ស្វានីដេកដើរអង្គុយក៏នៅតែកំពុងគិតល្បិចកលធ្វើយ៉ាងម៉េចទើបបានកូនលោកស្រីមេភូមិនោះគំនិតរបស់គេឥតមានប្រែក្រឡាស់សោះពួកគេទាំងពីរត្រឡប់មកដល់ផ្ទះវិញអើនិយាយអញ្ចឹងនារីដែលឯងលួចស្រឡាញ់នោះនាងមានឈ្មោះអីដែរនាងឈ្មោះថាស្រស់ស្រស់ហើយយាយសូម្បីតែឈ្មោះក៏ស្រស់ដែរយ៉ាងម៉េចថ្នាក់ឯងជាសត្វក៏យល់ថានាងស្រស់ស្អាតដែរត្រូវអត់មិនប្រមាណទេហើយយ៉ាងម៉េចឯងមិនគិតតាមស្រឡាញ់នាងទេអីឬក៏គ្រាន់តែចាប់អារម្មណ៍គេតឯងទេយើងមិនបានគិតពីរឿងនេះទេព្រោះដឹងថាវាមិនអាចទៅរួចអើយសម្លាញ់ស្អែកនេះយើងត្រូវចូលព្រៃមករយៈយើងប្រាប់ឯងឲ្យបានដឹងសម្លាញ់ឯងមានការអីហ៎មិនខ្លាចគ្នារឿងទេហើយឲ្យយើងទៅជាមួយដែរទៅ
អឺមិនបាច់ទេយើងទៅម្នាក់ឯងបានហើយមិនអីទេគេមិនសម្លាប់យើងនោះទេស្អែកឡើងស្វាក៏ចេញទៅព្រៃបាត់តែគេមិនបានទៅកន្លែងដំបន់គេទេគេបានទៅកន្លែងមួយដែលជាកន្លែងមេគ្រូញីរបស់គេមានការអ្វីមិនល្អឲ្យយើងជួយទៀតហើយឯងទៅបរោយើងសັດដូចជាឯងនេះបើមិនក្តៅក្រហាយក៏មិនរត់មករោយើងដែរខ្ញុំបានស្រឡាញ់ចាប់ចិត្តលើនារីម្នាក់ជាកូនមេភូមិស្រីម្នាក់ខ្ញុំចង់ឲ្យលោកគ្រូជួយខ្ញុំបន្តិចជួយឲ្យខ្ញុំបានក្លាយជាមនុស្សមានឋានៈហើយអាចយកនារីនោះជាប្រពន្ធឲ្យបានឯងជាសត្វតើអាចក្លាយជាមនុស្សបានដោយរបៀបម៉េចទៅបើយើងអាចកលាស្វាឲ្យទៅជាមនុស្សបានយើងកលាខ្លួនឯងបាត់ទៅហើយមិនមែនមកធ្វើជាស្វាបែបនេះទេអញ្ចឹងតើមានវិធីសាស្ត្រអីផ្សេងទេមេគ្រូខ្ញុំពិតជាចង់បាននាងជាប្រពន្ធណាស់ខ្ញុំចង់គ្រប់គ្រងនាងនិងចង់ឈ្នះអាសម្លាញ់ភ្លើភ្លើមនុស្សរបស់ខ្ញុំនោះហើយគេទៅធ្វើស្អីឯងទៅចង់ឈ្នះចាញ់នឹងគេគឺវាមើលងាយខ្ញុំវាមិនដែលចាត់ទុកខ្ញុំជាសម្លាញ់ពិតប្រាកដទេនីស្វាននេះនិយាយបែបនឹងដើម្បីឲ្យមេគ្រូអាណិតគេហើយព្រមជួយគេអើអើអើយល់ថាឯងជាសិស្សយើងយើងនឹងជួយឯងឲ្យសមបំណងទៅចោះតែវាត្រូវមានលក្ខខណ្ឌយើងអាចឲ្យឯងក្លាយជាមនុស្សបានតែមានខហាមមួយចំនួនបើឯងខុសលក្ខខណ្ឌទាំងអស់នោះឯងនឹងក្លាយទៅជាស្វាវិញហើយនឹងបាត់បង់គ្រប់យ៉ាងហើយអាចធ្វើឲ្យឯងវិនាសស្លាប់អាយុបានតើឯងព្រមដែរទេព្រមព្រមឲ្យតែបានក្លាយជាមនុស្សលក្ខខណ្ឌអីក៏ខ្ញុំព្រមដែរខទី1ហាមកុហកភូតភរខទី2ហាមឲ្យសត្វស្វាមកចិត្តខ្លួនឯងជាដាច់ខាតស្វាហេតុតែចង់ក្លាយជាមនុស្សឆាប់ឆាប់ក៏មិនបានគិតអ្វីដែរក៏ទទួលព្រមហើយគេក៏បានក្លាយទៅជាមនុស្សតាមបំណងមុនចេញពីសំណាក់មេគ្រូរបស់គេមេគ្រូក៏បានប្រាប់រំលឹកគេចូលកុំលោភលន់នៅអ្វីដែលវាមិនមែនជារបស់យើងចូលកុំភូតកុហកពាក្យណាប្រយោគណាដែលវានាំឲ្យប៉ះពាល់ដល់អ្នកដទៃការដែលផ្លាស់ប្ដូររូបរាងបានមិនមែនមានន័យថាគ្រប់យ៉ាងគឺល្អនោះទេវាសំខាន់តែលើចរិតសន្តានបើទោះជាអ្វីក៏វាមិនអាចកែប្រែដែរបើយើងមិនភ្ញាក់រលឹកស្វាស្ដាប់ហើយក៏ធ្វើដូចជាជ្រាបរួចក៏លាមេគ្រូចេញទៅគេសំដៅទៅផ្ទះមីងមេភូមិតែម្ដងមីងមេភូមិជម្រាបសួរខ្ញុំមកពីស្រុកឆ្ងាយណាស់មកទីនេះមានចេតនាមករមីងតែម្ដងមើអ្នកកំឡោះមានធរៈអ្វីជាមួយនឹងខ្ញុំដែរទៅគោលដៅដូចជាមុតមមមកជួបខ្ញុំបែបនេះគឺខ្ញុំចង់មកស្ដីដណ្ដឹងកូនស្រីមីងមេភូមិគឺអ្នកនាងស្រស់បើមីងមិនប្រកាន់ទេថ្ងៃបន្ទាប់ខ្ញុំនឹងឲ្យគ្នាគ្នារបស់ខ្ញុំនាំបណ្ណាការចូលមកផ្ទះមីងតែម្ដងអូឈប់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 សិនអ្នកកំឡោះចិត្តតិចតិចខ្ញុំមិនទាន់ទាំងស្គាល់ឈ្មោះអ្នកផងគិតចង់មកស្ដីដណ្ដឹងកូនខ្ញុំភ្លាមៗតែម្ដងហ៎ហាគេខ្ញុំបានចាប់ចិត្តលើកូនស្រីមីងមេភូមិមួយរយៈហើយពេលដែលខ្ញុំបានមករកចំនួននៅទីនេះកូនស្រី
មកណែបន្តិចមកតើកូនធ្លាប់ជួបឬក៏ស្គាល់បរិមម្នាក់នេះដែរទេគេចង់មកស្ដីដណ្ដឹងកូនហើយប្រាប់ថាបានជួបកាលពីគ្រាមុនມັນធ្លាប់ទេម៉ែខ្ញុំមិនដាច់ឃើញឡើយប្រហែលជាអ្នកនាងមិនបានសង្កេតខ្ញុំព្រោះខ្ញុំមិនសង្ហាអីឡើយអ្នកនាងមិនចាប់អារម្មណ៍ក៏មិនចម្លែកចិត្តដែរខ្ញុំមិនមែនមានសេចក្តីដូចនេះទេលោកកុំយកច្រឡំអីមិនអីទេក្នុងចិត្តខ្ញុំមិនមានចិត្តប្រកាន់នឹងអ្នកនាងសូម្បីបន្តិចព្រោះមានតែអារម្មណ៍ស្រឡាញ់តែប៉ុណ្ណោះអឹមស្រស់កូនអកិច្ចការកូនហើយកូនត្រឡប់ទៅបន្ទប់វិញចុះហើយចំណែកអ្នកកំឡងខ្ញុំមិនទាន់សម្រេចទេអ្នកអញត្រឡប់ទៅកន្លែងអ្នកវិញចុះចាំខ្ញុំសុំសាកសួរកូនស្រីខ្ញុំសិននីស្វាដែលពេលនេះជាបរិសង្ហាអ្នកមានក៏បានដើរចេញពីផ្ទះមីងមេភូមិយ៉ាងម៉េចដែរកូនស្រីអ្នកកំឡងបាមិញនេះកូនមិនបានគិតអ្វីលើគេទេហើយក្នុងចិត្តកូនក៏គ្មានអ្នកណាទៀតដែរកូនមានបារម្ភនៅក្នុងចិត្តរួចហើយម៉ែក៏ដឹងគាត់ប្រៀបដូចជាគូពីអតីតជាតិអញ្ចឹងមិនចាំបាច់ស្រដីរកគ្នាក៏មានអារម្មណ៍ល្អចំពោះគ្នាដែរឲ្យតែបានឃើញគាត់ខ្ញុំមានអារម្មណ៍ថាកក់ក្ដៅជាងនេះតាមតែឯងទៅម៉ែមិនរវល់ទេនិយាយពីសទ្ធាវិញសំឡាញ់ស្វាប្រហែលជាទៅជួបជុំបងប្អូនគេវិញហើយប្រហែលជាមិនត្រឡប់មកវិញទេមើលទៅខ្ញុំត្រូវនៅម្នាក់ឯងទៀតហើយសទ្ធាគេមិនដែលដឹងឡើយថានីស្វានេះតែងតែមានគំនិតមិនល្អចំពោះគេស្អែកឡើងនីស្វាទៅដល់ផ្ទះមេភូមិម្ដងទៀតលើកនេះគេមានចំនួនមិនចេះតិចនាំយកទៅផ្ទះមីងមេភូមិយ៉ាយអាសំឡាញ់ខ្ញុំតាវានេះមកកាត់ផ្លូវខ្ញុំទាល់តែបានឯងចាំមើលយើងនឹងធ្វើឲ្យឯងបាត់ពីផែនដីនេះតែម្ដងបើឯងនៅមានជីវិតយើងមិនរីកចម្រើនទៅណាទេដោយសេចក្តីចង់ឈ្នះគេបានភ្លេចបណ្ដាំមេគ្រូរបស់គេទាំងអស់ហើយក៏បានបង្កើតពាក្យកុហកឡើងនេះសទ្ធានេះពីមុនគេជាសំឡាញ់នឹងខ្ញុំគេនេះមិនមែនជាមនុស្សល្អទេមានចិត្តកំណត់កាចសាហាវណាស់ជឿខ្ញុំទៅខ្ញុំធ្លាប់ដើរជាមួយគេដឹងច្បាស់ណាស់គេជាមនុស្សមានចិត្តបាបសូម្បីតែសត្វស្វាស្លូតត្រង់ក៏គេហ៊ានសម្លាប់ដែរនិយាយមិនទាន់ចប់ផងទើបគេនឹកឃើញរឿងដែលបានសន្យានឹងមេគ្រូគ្រប់យ៉ាងក៏រលាយបាត់អស់ព្រមទាំងគេផងដែរក៏បានក្លាយជាស្វាហើយដេកស្លាប់នៅត្រង់កន្លែងនោះនាយសុធាដើរកាត់ឃើញសម្លាញ់ស្វាក៏ចូលទៅសំឡាញ់សំឡាញ់សំឡាញ់ស្វាក្រែងឯងថាទៅព្រៃទៅប្រមាណថ្ងៃនឹងត្រឡប់មកវិញហើយហេតុអីក៏មកដេកស្ដុកស្ដឹងនៅត្រង់នេះហើយក្រោយមកមីងមេភូមិក៏បានប្រាប់ដំណើររឿងទាំងអស់ទៅកាន់សទ្ធាឲ្យបានដឹងការពិតតែយ៉ាងណាសទ្ធាក៏មិនមានចិត្តខឹងសម្បានឹងសត្វស្វាដែរមានតែក្តីអាណិតដល់ស្វាជាមិត្តសម្លាញ់ក្រោយមកសទ្ធាក៏ដាច់ចិត្តសារភាពប្រាប់រឿងរ៉ាវក្នុងចិត្តរបស់ខ្លួនទៅកាន់នាងស្រស់តាមការដាស់តឿនរបស់សម្លាញ់ស្វាទោះគ្រានោះ
ចេតនារបស់ស្វាជាការសម្ដែងក៏ដោយអ្នកនាងស្រស់ខ្ញុំបានមានចិត្តស្រឡាញ់អ្នកនាងជាយូរណាស់មកហើយតែខ្ញុំមិនហ៊ានសារភាពឡើយព្រោះខ្លាចក្រែងអ្នកនាងមិនទទួលក្តីស្នេហ៍របស់ខ្ញុំហើយខ្លាចមីងមេភូមិមិនទទួលស្គាល់ខ្ញុំព្រោះខ្ញុំគ្មានឋានៈអ្វីនោះឡើយខ្ញុំក៏មានចិត្តលើបងដែរតែការមិនហ៊ាននិយាយព្រោះគិតថាបងមិនមានចិត្តលើខ្ញុំទេតែពេលនេះខ្ញុំបានដឹងពីចិត្តរបស់បងហើយចំណែកអ្នកម៉ែរបស់ខ្ញុំគាត់មិនដែរគិតប្រកាន់រឿងនេះទេបើគាត់គិតមែនប្រហែលគាត់ចាប់បង្ខំឲ្យខ្ញុំរៀបការជាមួយបរិភពផ្សេងៗហើយមិនមែនបណ្ដោយឲ្យខ្ញុំមកដល់ដៃបងនោះទេមិត្តខ្លះចូលមកជាមេរៀនដ៏ល្អមួយសម្រាប់ជីវិតរបស់យើងមិត្តខ្លះសម្បកក្រៅមើលទៅហាក់មានចេតនាល្អទេប៉ុន្តែការពិតពេលខ្លះវាមានរឿងដែលយើងស្ទើរនឹងស្មានមិនដល់ក៏ថាបានកុំកំសាកពេករឿងខ្លះទាល់តែបានសាកល្បងឲ្យអស់ចិត្តសិនចាំរៀបថយបើមិនទាន់ទាំងចូលទីលានប្រយុទ្ធផងមិននឹងដឹងថាចាញ់ឬឈ្នះហានៅប្រទេសនេះមិនក៏មានរូបចម្លាក់ក្បាច់ស្អាតម្លេះខ្ញុំមិនដែលឃើញពីមុនមកទេល្បងទាំងអស់គ្នាតែនេះជាអ្វីទៅល្បងពិតជាស្អាតខ្លាំងណាស់ខ្ញុំមិនដែលឃើញទេខ្ញុំមានគំនិតមួយបើសិនជាយើងរៀនចេះយើងមិនចាំបាច់ទិញទៅទេអេល្បងអ្ហាខ្ញុំចង់រៀនរបៀបឆ្លាក់រូបនេះណែអាប្រុសហើយឯងចង់បង្រៀនគេមែនទេយើងបានប្រាប់ឯងរួចហើយចំណេះដឹងនេះមិនអាចបង្រៀនជនជាតិផ្សេងក្រៅពីជនជាតិយើងបានឡើយយើងពិតជាពិបាកមែនតែខ្ញុំគិតថាយើងគង់តែមានវិធីទេនេះជាស្នាដៃរបស់ដូនតាខ្ញុំណាស់លោកតាថាម៉េចការឆ្លាក់រូបបែបនេះគឺមានតែប្រទេសខ្ញុំប៉ុណ្ណោះមិនបានជាហ៊ាននិយាយថានេះជារបស់ឯងទៅវិញរឿងលួចក្បួនចម្លាក់អកាជាយូរលង់ណាស់មកហើយមានប្រទេសមួយដែលធ្វើដំណើរឆ្លងកាត់ពីប្រទេសមួយទៅប្រទេសមួយទៀតដើម្បីស្វែងរកអ្វីដែលពិសេសយកមកប្រទេសខ្លួនក្នុងនោះគឺមានអូស្នាអតិឡានិងអតិរាពួកយើងដើរយូរណាស់មកហើយមិនឃើញមានអ្វីដែលពិសេសលើប្រទេសយើងផងម៉ែណៃខ្ញុំក៏យល់ចឹងដែរពួកយើងដើរនាំតែខាតពេលទេយើងគួរតែត្រឡប់ទៅប្រទេសយើងវិញទៅឯងអ្នកទាំងពីរនិយាយត្រូវណាស់តែខ្ញុំគិតថាយើងគួរតែបន្តដំណើរទៅមុខទៀតទៅព្រោះពិភពលោកនេះគឺធំណាស់យើងដើរប៉ុណ្ណឹងគឺមិនទាន់បាន 1% ផងតែយើងមិនអាចធ្វើដំណើរច្រើនខែច្រើនឆ្នាំទៀតទេបើយើងបន្តដំណើរទៅមុខទៀតយើងនឹងអស់ស្បៀងមិនខានខ្ញុំយល់ពីបញ្ហានេះខ្ញុំយល់តែខ្ញុំនៅតែគិតថានឹងមានប្រទេសផ្សេងដែលមានអ្វីពិសេសខ្ញុំមិនចង់ទៅវិញដោយឥតប្រយោជន៍ទេជប់បើយើងនៅតែបន្តដំណើរអញ្ចឹងទៀតយើងអស់ស្បៀងតែយើងគិតធ្វើយ៉ាងម៉េចទៅយើងមានខ្យងសមុទ្រជាច្រើនដែរយើងយកទៅលក់ទៅនៅតំបន់នេះជាតំបន់ព្រៃភ្នំអញ្ចឹងពួកយើងច្បាស់ជាចម្លែកចិត្តហើយលោកនិយាយអញ្ចឹងក៏បានជប់បើយើងលក់មិនដាច់តែយើងគិតយ៉ាងម៉េចបើសិនជាលក់មិនដាច់ខ្ញុំនឹងឲ្យប្រាក់ពួកលោករាប់ដំណឹងបានយើងព្រមធ្វើតាមលោកតែចុះ
ួកគេបានធ្វើដំណើរទៅមុខទៀតតើពូលោកមកពីស្រុកផ្សេងមែនទេមើលចុះខោអាវក៏ខុសពីពូយើងហើយលោកមានរបស់អីនឹងបានល្បងពួកខ្ញុំមកពីប្រទេសផ្សេងហើយពួកខ្ញុំមកចង់ស្គាល់ប្រទេសផ្សេងផ្សេងទៀតចំណែករបស់នេះគឺជាខ្ចងសមុទ្រនៅល្បងខ្ញុំឲ្យល្បងមួយទៅចុះមើលទៅពូល្បងពិតជាមនុស្សដែលមានចិត្តល្អណាស់បើពូលោកមិនយល់ទាស់ទេពូលោកអាចមកពិសាអាហារជាមួយពួកយើងមកពេលបានទីធ្វើអញ្ចឹងដូចជាមិនសមទេដឹងលពូខ្ញុំដូចជាក្រែងចិត្តលពូណាស់មិនអីទេពួកយើងសប្បាយរីករាយណាស់សម្រាប់ការទទួលភ្ញៀវពួកគេបានពិសាអាហាររួចរាល់ពួកគេក៏រៀបត្រឡប់ទៅវិញខ្ញុំអរគុណលពូហើយដែលលពូទទួលអាហារខ្ញុំយ៉ាងដិតដល់បែបនេះមិនអីទេក្មួយព្រោះនេះជាទឹកចិត្តបន្តិចបន្តួចប៉ុណ្ណោះលពូអញ្ចឹងខ្ញុំលាលោកពូនិងលបងទៅសិនហើយបាទសុខសប្បាយតាមផ្លូវណាក្មួយពុករាល់ដងផ្ទះពូយើងមិនដែលទទួលភ្ញៀវសោះតែលើកនេះពុកទទួលគេយ៉ាងដិតដល់ម្ហូបអាហារមិនចេះខ្វះយ៉ៃអញ្ចឹងក៏ឆ្ងល់ដែរកូនឯងនេះពួកគេជាជនជាតិផ្សេងហើយគេឲ្យរបស់ដែលមានតម្លៃមកឲ្យយើងទៀតមិនដឹងថារបស់នេះជារបស់ស្អីផងនឹងពុកមើលយូរទៅដូចជារបស់ធម្មតានឹងសំខាន់គេជាជនជាតិផ្សេងពីយើងមិនបានជាយើងរាក់ទាក់នឹងជនជាតិផ្សេងហើយយើងមិនរាក់ទាក់ជាមួយជនជាតិខ្លួនឯងហើយឯងនេះសួរនោះសួរបានហើយពុកទៅហើយនៅតាមផ្លូវនៅប្រទេសនេះមនុស្សពិតជារាក់ទាក់ណាស់មែនហើយដោយផ្ទះដែលយើងចូលនោះអញ្ចឹងគ្រាន់តែយើងឲ្យសម្បកខ្យងមួយសោះធ្វើមើលតែរបស់នឹងមានតម្លៃណាស់អញ្ចឹងការពិតពួកយើងយកមកនេះគឺគ្រាន់តែយកមកបោះចោលប៉ុណ្ណោះអេពួកយើងឈប់សិនមើលអីនោះណោះពួកគេបានឃើញការតាំងលក់រូបចម្លាក់ក្បាច់ស្អាតជាច្រើនហានៅប្រទេសនេះមិនក៏មានរូបចម្លាក់ក្បាច់ស្អាតម្ល៉េះខ្ញុំមិនដែលឃើញពីមុនមកទេមែនហើយពិតជាក្បាច់ល្អណាស់ហើយមិនដឹងថាការរៀបធ្វើនេះចំណាយពេលយូរប៉ុណ្ណាទេឃើញទេខ្ញុំបាននិយាយហើយពួកលោកបានឃើញទេមែនហើយពិតជាអស្ចារ្យណាស់បើសិនជាយើងយករបស់ទាំងអស់នេះទៅលក់យើងបានប្រាក់ច្រើនហើយលបងតើលបងចង់ទិញរូបចម្លាក់ទាំងអស់នេះមែនទេត្រូវហើយលោកពួកយើងយកទាំងអស់លោករៀបចំឲ្យខ្ញុំមកហាថាម៉េចលោកត្រូវការទាំងអស់មែនទេត្រូវហើយយ៉ាងម៉េចដែរលោកបានមិនអីទេខ្ញុំនឹងរៀបចំឲ្យលោកតែលោកដាក់អ្វីដែរអេលបងខ្ញុំយកតែមួយបានហើយព្រោះខ្ញុំមិនមានអ្វីដឹកទេគួរឲ្យស្ដាយណាស់សុទ្ធតែរបស់ល្អល្អបើសិនជាយើងយកទៅប្រទេសយើងបានមិនដឹងថាល្អយ៉ាងណាទេណោះមិនអីទេយើងយកតែមួយសិនទៅលបងទាំងអស់គ្នាតើនេះជាអ្វីទៅលបងពិតជាស្អាតខ្លាំងណាស់ខ្ញុំមិនដែលឃើញទេអូលបងនេះជាខ្យងសមុទ្រលបងចង់បានមែនទេមែនហើយលបងអាចដោះដូរជាមួយនឹងរូបចម្លាក់នេះបានទេបានប្រកាសជាបាន
ពួកគេក៏បានទិញរូបចម្លាក់មួយតូចយកទៅរបស់នេះល្អណាស់តែគួរឲ្យស្ដាយយើងមិនអាចយកទៅបានច្រើនអញ្ចឹងយើងយកទៅប្រទេសយើងហើយចាំយើងមកទិញម្ដងទៀតអេឯងឈួតទីដឹងយើងចំណាយពេលច្រើនឆ្នាំណាស់ទម្រាំតែមកដល់ហើយត្រូវជួបឧបសគ្គច្រើនទៀតខ្ញុំមានគំនិតមួយបើសិនជាយើងរៀនចេះយើងមិនចាំបាច់ទិញទៅទេម៉ែនហើយលោកពិតជាមានគំនិតល្អមែនតែមិនដឹងថាគេព្រមបង្រៀនយើងឬអត់ទេពួកគេបានជួបនឹងអ្នកលក់នោះអេលបងអ្ហាខ្ញុំចង់រៀនរបៀបឆ្លាក់រូបនេះតើលបងអាចបង្រៀនខ្ញុំបានទេសូមទោសលបងចំណេះដឹងនេះពួកយើងមិនអាចបង្រៀនជនជាតិផ្សេងបានទេហេតុអីមិនបានទៅលបងលបងបង្រៀនខ្ញុំមកពួកខ្ញុំនឹងផ្ដល់ខ្ចង់សមុទ្រឲ្យលបងនេះជារបស់មានតម្លៃក្នុងប្រទេសរបស់យើងលបងសាមើលទៅស្រុករបស់លបងមិនដែលឃើញទេហាពិតមែនហើយលបងត្រូវហើយលបងរបស់ខ្ញុំគឺមានតម្លៃណាស់នៅពេលនោះស្រាប់តែមានព្រឹទ្ធាចារ្យពីរនាក់បានដើរមកណែអាប្រុសហើយឯងចង់បង្រៀនគេមែនទេយើងបានប្រាប់ឯងរួចហើយចំណេះដឹងនេះមិនអាចបង្រៀនជនជាតិផ្សេងក្រៅពីជនជាតិយើងបានឡើយព្រោះនេះជាគេដំណែលដែលតមកពីដូនតារបស់យើងសូមទោសផងលោកអ៊ំខ្ញុំល្ងង់មកពេលខ្ញុំនឹងមិនធ្វើអញ្ចឹងទៀតទេពួកលោកមកពីប្រទេសណាឆាប់ទៅប្រទេសនឹងវិញទៅលោកអ៊ំខ្ញុំពិតជាសរសើរនៅស្នាដៃរបស់លោកអ៊ំមែនហើយយើងក៏មិនមានគំនិតអាក្រក់ដែរមែនហើយលោកអ៊ំពួកយើងគ្រាន់តែស្រឡាញ់ចម្លាក់របស់លោកអ៊ំប៉ុណ្ណោះតែទោះជាយ៉ាងណាក៏យើងមិនអាចបង្រៀនពួកលោកបានដែរសូមពួកលោកអញ្ជើញទៅវិញចុះបើអញ្ចឹងយើងទៅវិញសិនហើយពួកគេក៏ត្រឡប់ទៅវិញពេលនេះតើយើងគិតធ្វើយ៉ាងម៉េចទៅគួរឲ្យស្ដាយណាស់យើងពិតជាពិបាកមែនតែខ្ញុំគិតថាយើងគង់តែមានវិធីទេវិធីអីទៅបើគេមិនឲ្យបង្រៀនផងយើងលួចរៀនមិនកើតណាមួយគ្មានអ្នកណាបង្រៀនយើងទេខ្ញុំគិតថាពួកគេប្រហែលជាមានក្បួនក្នុងការរៀនធ្វើហើយបើសិនជាយើងយកបានក្បួននោះយើងនឹងអាចរៀនចេះលោកនិយាយត្រូវណាស់តែក្បួននោះយើងយកយ៉ាងម៉េចបានទៅលបងដែលលក់ចម្លាក់មកឲ្យយើងនោះអីលបងចង់និយាយថាត្រូវហើយយើងយកខ្ចង់សមុទ្រនេះទៅឲ្យគេទៅគេដូចជាចូលចិត្តរបស់យើងណាស់ល្អតារបស់នេះនៅប្រទេសយើងខ្វះអីហើយគ្មានតម្លៃផងវាដូចជាសម្រាមតែគេដូចជាឲ្យតម្លៃណាស់មែនហើយអញ្ចឹងយើងនឹងទៅជួបគេស្ងាត់ស្ងាត់ពួកគេបានទៅជួបនឹងប្រុសម្នាក់នោះស្ងាត់ស្ងាត់ហើយពួកលបងមកផ្ទះខ្ញុំមានការអីហ្នឹងលបងខ្ញុំដឹងថាលបងចូលចិត្តរបស់ទាំងនេះណាស់នេះខ្ញុំរៀបចំសម្រាប់លបងជាពិសេសណាលបងខ្ញុំមិនអាចបង្រៀនពួកលបងបានទេព្រោះថាបើគេដឹងនោះលបងកុំបារម្ភអីពួកយើងមិនឲ្យលបងបង្រៀនពួកយើងទេអញ្ចឹងតើលបងចង់ឲ្យខ្ញុំធ្វើអីទៅលបងគ្រាន់តែយកក្បួនចម្លាក់មកឲ្យខ្ញុំមកបានខ្ញុំនឹងធ្វើតាមលបងប្រុសបានលួចយកក្បួនចម្លាក់ឲ្យពួកគេ50ឆ្នាំក្រោយមករូបចម្លាក់ស្អាតស្អាតមកពីប្រទេសសាំង
រូបចម្លាក់ស្អាតស្អាតពុកម៉ែបងប្អូនមកជួយទិញផងនេះជាវប្បធម៌របស់ប្រទេសខ្ញុំដែលមានអាយុកាល50ឆ្នាំមកហើយណែចៅតើចៅមកពីណាហ្នឹងខ្ញុំដូចជាធ្លាប់ឃើញបាទលោកតាខ្ញុំមកពីប្រទេសសាំងហើយខ្ញុំលក់រូបចម្លាក់ណាលោកតាលោកតាមើលចុះរូបចម្លាក់នេះគឺមកពីប្រទេសរបស់ខ្ញុំនេះជាស្នាដៃរបស់ដូនតាខ្ញុំណាលោកតាថាម៉េចការឆ្លាក់រូបបែបនេះគឺមានតែប្រទេសខ្ញុំប៉ុណ្ណោះមិនបានជាហ៊ាននិយាយថានេះជារបស់ឯងទៅវិញពួកខ្ញុំបានរៀនពីដូនតារបស់ខ្ញុំហើយដូនតារបស់ខ្ញុំគឺមានក្បួនចម្លាក់ទៀតផងក្បួនចម្លាក់នោះប្រហែលជាក្បួនដែលខ្ញុំលួចយកទៅឲ្យពួកគេហើយមើលទៅឧទៀងបានក្រឡេកមើលទៅឃើញមានរូបចម្លាក់ដែលកំពុងលក់ដែរលោកតាក៏មានរូបចម្លាក់ដែរលោកតាបានទិញពីប្រទេសខ្ញុំមែនទេមិនមែនទេនេះជារូបចម្លាក់ដូនតារបស់តាតាធ្វើដោយផ្ទាល់ដៃអលោកតាប្រហែលជាទៅរៀនពីដូនតារបស់ខ្ញុំហើយមើលទៅមិនមែនទេការឆ្លាក់រូបនេះគឺមានយូរមកហើយគឺរាប់ពាន់ឆ្នាំលោកតាក៏មកបោកខ្ញុំនោះក្បួនឆ្លាក់នេះគឺមកពីប្រទេសខ្ញុំទាំងអស់បើសិនជាការឆ្លាក់រូបជារបស់ដូនតារបស់លោកតានោះមិនខ្ញុំឆ្លងកាត់មកយូរហើយមិនមានអ្នកណាឆ្លាក់រូបផងអ្នកខ្លាំងមិនដឹងថារូបចម្លាក់នោះជាអ្វីផងនោះមកពីហឺដោយសារតែការលក់រូបចម្លាក់គឺមិនមានទីផ្សារទើបធ្វើឲ្យគេលែងគាំទ្រយ៉ាងម៉េចលោកតាឆ្លើយមិនចេញមែនទេបានហើយខ្ញុំទៅហើយនេះមកពីខ្ញុំមិនគួរសោះនៅពេលនោះស្រាប់តែមានមិត្តរបស់ប្រុសបានដើរមកតាប្រុសអើយមានរឿងអីហ្នឹងបានជាឯងមុខក្រៀមម្លេះសំឡាញ់ឯងមិនឃើញក្មេងប្រុសម្នាក់នោះទេអីគេបានឆ្លាក់រូបក្បាច់ដែលជាដូនតារបស់យើងមិនបានជាគេចេះឆ្លាក់អញ្ចឹងខ្ញុំដូចជាមិនយល់សោះរឿងនេះបើនិយាយទៅវាវែងឆ្ងាយណាស់នេះជាកំហុសរបស់ខ្ញុំមិនអីទេសំឡាញ់ខ្ញុំក៏បានឃើញចម្លាក់របស់គេដែរតែទឹកដៃរបស់គេมันអាចប្រៀបនឹងយើងបានទេការឆ្លាក់គឺនៅស្ទើរហើយมันល្អដូចរបស់យើងទេតែអ្វីដែលសំខាន់គេយករបស់យើងហើយថាជារបស់គេទៀតការពិតនៅតែជាការពិតដដែលទេសំឡាញ់អើយផលប្រយោជន៍ផ្ទាល់ខ្លួនអាចប៉ះពាល់ដល់ផលប្រយោជន៍រួមណែបើយើងស៊ីស្មៅនៅទីនេះដូចជាមិនឆ្ងាញ់សោះពួកយើងគួរតែស៊ីស្មៅនៅព្រៃជ្រៅទៅមិនបានទេបើយើងចូលទៅព្រៃជ្រៅនោះច្បាស់ជាមានគ្រោះថ្នាក់ហើយពួកយើងស៊ីស្មៅនៅត្រង់នេះបានហើយរឿងជៀមបោកមានបរិសម្នាក់ដែលចិញ្ចឹមជៀមគាត់តែងតែឃ្វាលជៀមឲ្យស៊ីស្មៅជារៀងរាល់ថ្ងៃនៅទីនេះបានហើយពួកជៀមកុំឲ្យមានគ្រោះថ្នាក់បើចូលទៅព្រៃជ្រៅនោះ
មានជាមួយក្បាលវាចង់ទៅកន្លែងផ្សេងដើម្បីស៊ីស្មៅព្រោះអីស្មៅដែលវាស៊ីនោះមិនខ្ចីនោះទេណែបើយើងស៊ីស្មៅនៅទីនេះដូចជាមិនឆ្ងាញ់សោះពួកយើងគួរតែស៊ីស្មៅនៅព្រៃជ្រៅទៅមិនបានទេបើយើងចូលទៅព្រៃជ្រៅនោះច្បាស់ជាមានគ្រោះថ្នាក់ហើយពួកយើងស៊ីស្មៅនៅត្រង់នេះបានហើយមិនអីទេបើពួកឯងមិនទៅចាំខ្ញុំទៅហើយឯងទៅយ៉ាងម៉េចបើមនុស្សនៅមើលយើងរហូតហ្នឹងយើងមានតែលួចចេញទៅវាមានអីទៅយ៉ាប់នោះជាមួយក្បាលនោះបានទៅលួចស៊ីស្មៅនៅកន្លែងផ្សេងលុះល្ងាចបន្តិចជាមួយក្បាលនោះក៏បានត្រឡប់មកវិញឯងមកវិញហើយមិនដែរនៅទីនោះនៅទីនោះគ្មានអីគួរឲ្យគ្រោះថ្នាក់ផងយើងស៊ីស្មៅយ៉ាងសប្បាយហើយស្មៅនៅទីនោះមានស្មៅលាស់ខ្ចីខ្ចីទៀតអូប៉ិតមែនអីបើអញ្ចឹងប៉ិតជាល្អណាស់ខ្ញុំចង់ទៅដែរណែខ្ញុំគិតថាយើងមិនគួរទៅទេទោះនៅថ្ងៃនេះមិនទាន់មានគ្រោះថ្នាក់តែមិនប្រកាសថានៅថ្ងៃក្រោយមិនមានគ្រោះថ្នាក់ទេយល់ល្អយើងនៅម្ដុំម្ដុំនេះបានហើយមែនហើយលោកបងខាងនេះនិយាយត្រូវនៅថ្ងៃក្រោយច្បាស់ជាមានសត្វសាហាវមកវាយប្រហារយើងយើងមិនគួរទៅព្រៃជ្រៅទេនៅត្រង់នេះមានមនុស្សអាចការពារពួកយើងបានបើអ្នកទាំងអស់គ្នាភ័យខ្លាចយ៉ាងនេះមិនអីទេខ្ញុំមានវិធីមួយដែលធ្វើឲ្យអ្នកទាំងអស់គ្នាបានស៊ីស្មៅខ្ចីហើយអាចឲ្យមនុស្សមកជួយការពារពួកយើងបានថែមទៀតផងប៉ាត់មែនទេតើឯងមានវិធីអីទៅគឺថានៅពេលដែលយើងស៊ីស្មៅនោះហើយយើងនាំគ្នាស្រែកឲ្យខ្លាំងទៅនោះមនុស្សនឹងមកមើលយើងហើយយើងត្រូវតែធ្វើបែបនេះគ្រប់ពេលខ្ញុំនៅតែយល់ថាការធ្វើបែបនេះមិនមែនជាដំណោះស្រាយទេខ្ញុំក៏យល់ចឹងដែរខ្ញុំមិនទៅទេឯងទៅតែម្នាក់ឯងទៅបានមិនអីទេខ្ញុំមានចិត្តល្អឲ្យពួកឯងទាំងអស់គ្នាតែអ្នកទាំងអស់គ្នាមិនទទួលយកក៏បានខ្ញុំនឹងទៅម្នាក់ឯងជាមួយក្បាលនោះតែងតែទៅស៊ីស្មៅនៅទីនោះជារៀងរាល់ថ្ងៃហើយស្រែកគ្រប់ពេលដែលវាស៊ីស្មៅឆ្អែតយីជាមួយក្បាលនេះវាតែងតែមកលួចស៊ីស្មៅនៅត្រង់នេះរហូតមិនត្រឹមតែប៉ុណ្ណោះទេវាស្រែកដូចជាមានសត្វអីមកវាយប្រហារវាអញ្ចឹងយើងតែងតែចាញ់បោកវារហូតថ្ងៃមួយជាមនុស្សទៅស៊ីស្មៅនៅកន្លែងនោះដូចរាល់ដងវាស៊ីមិនទាន់បានប៉ុន្មានផងក៏មានខ្លាមួយក្បាលហក់មកខាំយកមកធ្វើជាចំណីជាមនុស្សព្យាយាមស្រែកយ៉ាងខ្លាំងយីជាមនុស្សប្រហែលជាស្រែកបោកយើងទៀតហើយវាមិនមានគ្រោះថ្នាក់អីនោះទេការបោកប្រាស់អ្នកដតីយូរទៅគេគង់នឹងអស់ជំនឿលើអ្នកទោះបីជារឿងនោះជារឿងពិតក៏ដោយ